ខ្ញុំចង់បង្ហាញអំពីបុកសាច់គោចានេះសាច់គោយើងប្រហែលជាមួយខាំកន្លះទៅនេះត្រប់ស្រួយការ៉ុតត្រសក់មួយផ្លែក្រូចឆ្មាហើយនេះសាឡាត់នេះល្ហុងនេះពីងប៉ោះសណ្តែកគួរសណ្តែកដីអំពិលទុំចានេះត្រាំទឹកចាអំពិលត្រុំត្រាំទឹកឆ្អិនប៊ីចេងស្ករហើយនេះខ្ទឹមម្ទេសហើយនឹងស្ករក្រហមចាបុកល្ហុងត្រូវមានការប្រហុកលាវនេះមួយមុខទៀតចាឥឡូវចាប់ដើមធ្វើទាំងអស់គ្នាចាយើងបើកផ្ទះទៅដាក់ស្រង់យើងស្បែកមកយើងដាក់សាច់គោយើងចឹងមកចាប់ហាន់សាច់គោទាំងអស់គ្នាចាចាប់ផ្ដើមបុកទាំងអស់គ្នាមកចាតាមចំណង់ចំណូលចិត្តម្ទេសសម្រាប់នាងខ្ញុំ2គ្រាប់ហ្នឹងហឹលពេកហើយចាជិះខ្ញុំដាក់ប៉ុននេះមកខ្ញុំជិះតាមចំណង់ចំណូលចិត្តយើងស្ករខ្ញុំដាក់ប៉ុននេះមកស្ករសចាស្ករក្រហមចាទឹកក្រូចឆ្មាចាប្រើទឹកក្រូចឆ្មាត្រប់
anh ấy tự cối chma dưỡng chà dưỡng rồi dưỡng tự bự tôm mới dưỡng pha tạm lạc thì sân mà này đấy đấy dương đặt ri chà bạch bột như các bạn thấy